តសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោទិធម្មកតិកាចារ្យគង់លើធម្មាសនៈក្នុងឱកាសពេលនេះដោយសេចក្តីជ្រះថ្លានិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទថ្ងៃនេះបានមកជួបជុំគ្នាក្នុងពិធីបុណ្យបានបញ្ជនចៃ4បាសកឈូនបាសិកាយិនដែលដោយកូនចៅប្រុសស្រីបានរៀបចំមុនប្រសងមកដែលច្រើនព្រះអង្គតូចតែសទ្ធាធំមិនយ៉ាងឲ្យយកហើយធ្វើបុណ្យញឹកទៀតហ្នឹងឯងការកឋិនហ្នឹងដូចម្ដងដែរណាឥឡូវហ្នឹងថែមទៀតជាមើលបុណ្យអីទៀតជាមើលគាត់រនឹករនឹកមិនទាន់ឃើញអ្នកចូលចិត្តបុណ្យហ្នឹងនឹកតបុណ្យទេនឹកបុណ្យស្រឡាញ់អីនឹកហ្នឹងយល់អត់ញោមស្រឡាញ់អីនឹកហ្នឹងហើយស្អប់អីក៏នឹកហ្នឹងដែរទាំងស្អប់ទាំងស្រឡាញ់នឹកដូចគ្នាអញ្ចឹងយកការស្រឡាញ់គឺស្រឡាញ់បុណ្យនឹកទៅត្រេកអរក្នុងបុណ្យមនុស្សយើងរស់នៅសប្តាហ៍ថ្ងៃហ្នឹងមានទាំងអ្នកស្រឡាញ់មានទាំងអ្នកស្អប់រាល់ថ្ងៃហ្នឹងញោមមើលញោមមានស្រឡាញ់ណាអត់មានហើយមានស្អប់ណាអត់អូមកទាំងពីរអញ្ចឹងត្រឹមត្រូវណាស់ពធគឺបានសំដែងក្នុងជីវិតរបស់មនុស្សយើងហ្នឹងយើងត្រូវជួបមនុស្សដែលយើងស្រឡាញ់ផងត្រូវជួបមនុស្សដែលយើងស្អប់ផងឥឡូវយើងក៏ធ្វើម៉េចដោះស្រាយសឹងឯហ្នឹងបាទទេទៅជួបអ្នកស្រឡាញ់ក៏ត្រូវជួបអ្នកស្អប់ក៏ជួបតែថាកុំឲ្យជួបប៉ុន្តែនៅតែជួបស្អប់ហ្នឹងឥឡូវយើងក៏ធ្វើម៉េចយើងត្រូវដោះស្រាយដោះចំណងទាំងការស្រឡាញ់ទាំងការស្អប់ព្រោះយើងរស់នៅជាមួយអ្នកស្រឡាញ់និងអ្នកស្អប់ហ្នឹងមិនយូរប្រមាណទៀតទេរស់នៅជាមួយទាំងអ្នកស្រឡាញ់អ្នកស្អប់ហ្នឹងកាន់តែតិចទៅតិចតិចទៅហើយទាំងអ្នកដែលយើងស្អប់ក៏មិនបានជួបគ្នាយូរទាំងអ្នកដែលយើងស្រឡាញ់ក៏มันបាននៅជាមួយគ្នាอยู่ដែរគង់នៅពេលណាមួយត្រូវបែកគ្នាអញ្ចឹងត្រូវទី1អ្នកដែលយើងស្រឡាញ់ត្រូវរៀនលះការហួងហួងហែងជាប់ចំពាក់អ្នកដែលយើងស្អប់ត្រូវរៀនបន្ថយការស្អប់នេះឯងជាការដោះស្រាយនៅពៀវេរីរីតិចទៀតបែកគ្នាហើយបើដោះមិនទាន់ទេជាក្រោយដោះទៀតឯងញោមដូចថាយើងស្អប់គ្នាយើងទាស់គ្នាយើងមិនចូលចិត្តណាអញចង់ជួបទេប៉ុន្តែស្អប់គ្នារាល់ថ្ងៃអាហ្នឹងជួបទៀតហើយអញ្ចឹងត្រូវដោះស្រាយពីឥឡូវកុំចាំជាតិក្រោយដោះស្រាយព្រោះមនុស្សយើងស្អប់ជាក្រោយជួបទៀតអញ្ចឹងដោះស្រាយតាមរយៈឈប់ស្អប់គេទៅ
មែនអត់យំឈប់ស្អប់គេបានអត់អត់បានគុំក្នុងចិត្តហ្មងអញ្ចឹងយើងរៀនណាយើងរៀនតិចតិចរៀនស្រាយចំណងពីរៀនស្រាយចំណងជាប់ជុំជំពាក់ចំណងរងថ្ងៃពីរងថ្ងៃចំណងជាប់ជំពាក់មានអត់រងថ្ងៃចំណងពីវិរិយមានខ្លះអត់មានអញ្ចឹងត្រូវស្រាយបដើបដើទៅតាន់នៅរស់ព្រោះអ្នកដែលយើងស្អប់យើងឆ្លាញ់នឹងតិចទៀតបែកគ្នាហើយអញ្ចឹងដោះស្រាយហើយទូទាត់បញ្ជីហើយទៅត្រូវបិទបញ្ជីបិទបញ្ជីអាហ្នឹងអ្នកខ្លះអត់យល់បិទបញ្ជីបិទអីអាហ្នឹងទូទាត់បិទបញ្ជីផ្លូវចិត្តកម្មពីវិរិយសូមឲ្យចប់ត្រឹមជាតិនេះចុះតាមរយៈអំពើបននឹងឯងដូចក្នុងថ្ងៃហ្នឹងអញ្ចឹងបនអីករណាទានបននឹងបញ្ចប់ពីហ្នឹងញោមញោមបនករណាទាននេះមេត្តាទានករណាទានមុទិតាទានអបេក្ខាទានហ្នឹងអភ័យទានហ្នឹងគឺជាបនដែលបញ្ចប់ពីកុំឲ្យមានពីវិរិយនឹងគ្នាអីទៀតណាស្អប់ខ្ញុំក៏ស្អប់ចោលអានឹងសូមបញ្ចប់កម្មពីវរៈទៅណាជាពាក់យើងក៏ជាពាក់ទៅទាបានក៏ទាបទាបានឈប់ទាអណិតអ្នកជាពាក់យើងញោមទីបំផុតទៅមកបម្រើយើងតដែលញោមមនុស្សជាពាក់គេញោមកិច្ចបណ្ណាក៏ដោយទីបំផុតទៅទៅបម្រើគេរហូតញោមជឿអត់គាត់ជាពាក់ណាអត់សងគេហើយចងហើយចងអស់ទៅដោះស្រាយកម្មពីវរៈនឹងអស់ទៅមានជាពាក់លុយម៉ែទេអូសងជំនួសណាបានបន់ច្រើនយើងធ្វើបន់ជូនមេដាបៃតាគាត់នៅរស់នឹងបានបន់ធំធម្មាមេដាបៃតានៅរស់ព្រះអង្គប្រៀបឧបមាមេដាបៃតាដូចជាព្រះអរហន្តបកគលបានធ្វើបន់ជាមួយព្រះរហន្តរំលែងបានបន់ក្រៃលែងណាស់ចឹងការបំពេញបន់ជាមួយមេដាបិតានៅមានបជនរស់នៅរំលែងមានផលជាសេចក្តីសុខដល់ក្រៃលែងអនុមោទនីនឹងខ្ញុំកណាផ្ដើមសេចក្តីនៃពធតទៅនឹងអារាធនីប្រគុណម្ចាស់ចន្ទជោតោរុសច័ន្ទគ្រប់លឺទេញោមនឹងកំណាតនោះថ្ងៃថ្ងៃអីណាបនធម្មទានណាមហាបននឹងរុសច័ន្ទញោមលេឡូតាមវិសុខនឹងគ្រប់តម៉ោងម៉ោងណាក៏លឺនៃព្រឹកសិលមិញទៅទេសនៅកោះកុងអំសិលមួយថ្ងៃទេសពោស័តជាមួយគ្នាសិលមិញលោកទៅកោះកុងស្មានទៅព្រៃវែងដល់ថ្ងៃនេះមកជួបគ្នានៅក្រុងចាក់ដីគោលនេះបឹងកំពុនណាក៏ទៅផែនដីតូចមែនមែនតែផ្ទះយើងតូចទេណាអញ្ចឹងយើងជួបជុំគ្នាដោយកុសលធម៌អញ្ចឹងថ្ងៃនឹងជួបគុណចាស់ជាបន្តរតនីនៅធម្មកថាជាទីជ្រះថ្លានៃពុទ្ធបរិស័ទតទៅសូមអារាធនានិមន្តសូមអនុមោទនា
នមត្ថអរតនតយស័កខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការថ្វាយបង្គំចំពោះព្រះគ្រូជលនីវិជាឈន់ម៉ៃមេត្តាជាព្រះចារតិកាវត្តអេលការាមពុពេក្រោមដោយសេចក្តីគោរពនឹងជាព្រះអគ្គនាយកផងធ្លាប់តែហៅសាមញ្ញសាមញ្ញថាលោកម្ចាស់លោកម្ចាស់ដល់ពេលឡើងងារជាព្រះគ្រូចេះតែភ្លេចញាតិអមហ្នឹងហើយដោយសេចក្តីគោរពកោតក្រែងទៅណាហើយសូមចម្រើនពរចំពោះញាតិញោមទាំងអស់គ្រប់រូបក៏ទាំងនៅខាងក្រៅទាំងនៅខាងក្នុងទាំងញាតិញោមជាភ្ញៀវនិងញោមម្ចាស់បុណ្យគ្រប់រូបទាំងអស់ក៏ណាចម្រើនពរទាំងអស់គ្នាហើយនៅក្នុងឱកាសពេលនេះនឹងបានរួមចំណែកក្នុងធម្មទានចែកជូនញាតិញោមជាពុទ្ធបរិស័ទក្នុងពិធីបុណ្យបច្ច័យ4ចម្រើនព្រះករុណាទានមាន3បុណ្យឈ្មោះបុណ្យនឹងមាន3ទី1គឺបច្ច័យ4ទី2ចម្រើនព្រះជន្មនិងទី3នឹងគឺករុណាទានអញ្ចឹងគឺមាន3នឹងហើយចាប់អារម្មណ៍ពាក្យដែលដាក់ឈ្មោះករុណាទាននេះមិនសូវធ្លាប់មានអ្នកដាក់ទេបងណាពាក្យករុណាទាននេះគឺមានន័យច្រើនប៉ុន្តែនៅក្នុងទីនេះគឺក្នុងន័យថាឲ្យទានដោយសេចក្តីអាណិតតែពាក្យដែលយើងឆ្លើយជាមួយព្រះសង្ឃអាចនិយាយដោយសេចក្តីគោរពថាករុណាទានម្ចាស់ហ្នឹងហើយករុណាទានលោកម្ចាស់អញ្ចឹងទៅជាពាក្យឆ្លើយក្នុងន័យគោរពចំពោះព្រះសង្ឃឬក៏ក្នុងន័យគោរពចំពោះលោកអ្នកធំអញ្ចឹងណាញោមក៏ពាក្យហ្នឹងហើយបច្ច័យ4នឹងចម្រើនបច្ចុប្បន្នហ្នឹងគឺយើងធ្លាប់ដឹងធ្លាប់ឮជាច្រើនមកហើយហើយលោកម្ចាស់ក៏បានលើកឡើងពន្យល់ខ្លះៗមុននេះហើយខ្ញុំកណាអាត្មាភាពក៏ចាប់ផ្លឹកនឹកឃើញចង់សំដែងតកតងទៅនឹងធម៌តកតងទៅនឹងព្រំវិហារហើយវែកញែកបែងចែកឲ្យដាច់ពីគ្នានៅក្នុងន័យនីមួយនីមួយញាតិញោមរាល់ថ្ងៃមានជំរកជាទីជ្រកនោះគឺមានផ្ទះសំបែងយើងប្រើពាក្យថាផ្ទះសំបែងអញ្ចឹងណាហ្នឹងគឺជំរកផ្លូវកាយជំរកមាន2ជំរកផ្លូវកាយនិងជំរកផ្លូវចិត្តបថយបន្តិចទៅកុំឲ្យវាលឺងើអញ្ចឹងទៅអត់សូវនេះ
អហ្នឹងហើយជំរោគផ្លូវកាយហ្នឹងគឺសំដៅដល់ទីស្នាក់អាស្រ័យនៅមានផ្ទះសំបែងកុដិសាលាព្រះវិហារអញ្ចឹងទៅបាទហ្នឹងគឺជំរោគផ្លូវកាយពេលដែលក្តៅខ្លាំងគឺយើងជ្រោកក្រោមម្លប់ឬក៏ក្តៅខ្លាំងអីចឹងទៅយើងមានឆាត់បាំងក្តៅខ្លាំងយើងចូលនៅក្នុងម៉ាស៊ីនត្រជាក់អញ្ចឹងទៅធ្វើឲ្យត្រជាក់ផ្លូវកាយរីឯផ្លូវចិត្តវិញបើសិនជាយើងអត់បានចូលទៅជ្រោកក្រោមម្លប់ដល់ប្រសើរដែលយើងប្រើពាក្យថាព្រហ្មវិហារហ្នឹងហើយព្រហ្មវិហារហ្នឹងប្រែថាទីជំរកដល់ប្រសើរព្រហ្មហ្នឹងប្រែថាប្រសើរណាញោមហ្នឹងហើយព្រហ្មវិហារៈហ្នឹងប្រែថាជំរកហ្នឹងហើយអញ្ចឹងគឺជំរកដល់ប្រសើរបើប្រែដោយន័យត្រង់ថារាប់អានរាប់អានជាមិត្តជាបងជាប្អូនជាកូនជាចៅជាសាច់សាលោហិតអញ្ចឹងទៅរាប់អានហ្នឹងគឺដោយចិត្តស្មោះសរណាដូចជាអ្នករួមកើតរួមចាស់រួមឈឺរួមស្លាប់អញ្ចឹងទៅហ្នឹងហើយហើយរាប់អានហ្នឹងមានពីរគឺមួយរាប់អានដោយចិត្តស្មោះហើយមួយទៀតរាប់អានដោយចិត្តមិនស្មោះអាហ្នឹងគឺញាតិញោមយល់ទេពាក្យហ្នឹងណារាប់អានដោយចិត្តស្មោះហ្នឹងរាប់អានមិនហ្នឹងហើយគឺការរាប់អានហ្នឹងគឺក្នុងន័យថាដូចជាបងដូចជាប្អូនដូចជាកូនដូចជាចៅឬក៏ដូចជាមិត្តចិត្តស្និទ្ធដោយគ្មានបំណងចង់បានអ្វីពីអ្នកនឹងទេនឹងរាប់អានដោយចិត្តមេត្តាយើងប្រើពាក្យថាដោយចិត្តមេត្តានេះគឺថាដោយចិត្តស្មោះហ្នឹងហើយអត់មានចង់បានអីពីអ្នកនឹងទេបំណងតែឲ្យអ្នកនឹងបាននៅសេចក្តីសុខអញ្ចឹងទៅហើយមួយទៀតហ្នឹងគឺរាប់អានដែលថារាប់អានដោយចិត្តមិនស្មោះហ្នឹងរាល់ការរាប់អានគឺសម្លឹងអ្វីមួយពីបុគ្គលហ្នឹងបានរាប់អានអាហ្នឹងគឺអត់សូវល្អទេអញ្ចឹងការរាប់អានហ្នឹងគឺចែកចេញជា2ហើយការរាប់អានហ្នឹងคล้ายទៅជាមេត្តាពិតប្រកបហើយនឹងคล้ายទៅជាលោភៈអាចคล้ายទៅជាទោសៈនៅក្នុងអដ្ឋកថាគម្ពីរវិសុទ្ធិមគ្គលោកបែងចែកមេត្តាព្រហ្មវិហាររបស់ឪពុកម្ដាយហើយនឹងមេត្តារបស់ព្រះយោគីវិចរគឺមានលក្ខណៈផ្សេងគ្នាយ៉ាងណាហើយមេត្តាដូចម្ដេចដែលហៅថាមេត្តាពិតប្រកបណាមេត្តាពិតប្រកបមួយសេចក្តីស្រឡាញ់ដោយអំណាចលោភៈយើងច្រើនតែច្រឡំគ្នាញាតិញោមណាច្រើនតែច្រឡំច្រើនតែច្រឡំនឹងយ៉ាងម៉េចឧទាហរណ៍ថាភរិយាស្រឡាញ់ស្វាមីឬក៏ស្វាមីស្រឡាញ់ភរិយារាល់ការស្រឡាញ់ទាំងឡាយដែលជាប់ជំពាក់ដោយអំណាចរាគៈដោយអំណាចលោភៈការស្រឡាញ់នោះមិនមែនជាមេត្តាទេស្ដាប់ឲ្យតន់ណាញោមការស្រឡាញ់គឺបំពេញសេចក្តីត្រូវការរបស់ខ្លួនឯងដោយអំណាចចិត្តលោភៈទេមិនមែនជាមេត្តាពិតប្រាកដទេតែមេត្តារបស់ឪពុកម្ដាយដែលមានចំពោះកូនដោយគ្មានបំណងចង់បានអីពីកូនទេ
នោះទៅឈ្មោះថាជាមេត្តាយ៉ាងពិតប្រាកដហើយមេត្តានឹងមានសត្រូវ2សត្រូវឆ្ងាយនិងសត្រូវចិត្តសត្រូវឆ្ងាយរបស់មេត្តាគឺទោសៈសត្រូវចិត្តរបស់មេត្តាគឺលោភៈហ្នឹងហើយពេលខ្លះយើងច្រឡំណាញោមយើងច្រឡំសត្រូវឆ្ងាយរបស់មេត្តាហ្នឹងគឺមេត្តាមិនអាចកើតឡើងបានទេនៅពេលដែលយើងខឹងជាមួយនឹងអ្នកណាមួយជាមួយម៉ែជាមួយឪជាមួយបងជាមួយប្អូនជាមួយកូនជាមួយចៅឬក៏ជាមួយនឹងអ្នកណាមួយគឺទោសៈនឹងវារារាំងអញ្ចឹងការរាប់អានដោយចិត្តមេត្តាដោយចិត្តស្មោះនឹងអត់កើតឡើងទេស្ដាប់ស្ដាប់ឲ្យតន់ណាញោមគឺសត្រូវរបស់មេត្តាសត្រូវឆ្ងាយគឺទោសៈហើយសត្រូវចិត្តដែលយើងគិតថានឹងគឺជាមេត្តាប៉ុន្តែជាលោភៈសោះគឺសំដៅដល់ភរិយាស្វាមីណាដែលស្រឡាញ់គ្នាមិនមានមេត្តាចូលក្នុងចន្លោះនៅពេលដែលបាត់បង់សេចក្តីស្រឡាញ់ឬក៏មានបញ្ហាអ្វីមួយអាចិតជាប់ជំពាក់នឹងក៏វាលែងមានគ្រប់យ៉ាងភរិយាធ្វើល្អប៉ុណាក៏អត់ឃើញកំហុសអត់ឃើញត្រូវទេបងឃើញតែកំហុសឬក៏ស្វាមីធ្វើល្អច្រើនប៉ុណាឃើញតែស្វាមីនឹងធ្វើខុសហ្នឹងឯងប៉ុន្តែនៅពេលណាដែលលោភៈចូលមកដល់ភរិយានឹងធ្វើខុសយ៉ាងម៉េចក៏សម្គាល់ថាជាការធ្វើត្រូវស្វាមីនឹងធ្វើខុសយ៉ាងម៉េចក៏សម្គាល់ថាជាការធ្វើត្រូវហ្នឹងឯងហ្នឹងគឺលោភៈដោយអំណាចជាប់ជំពាក់ជាមួយនឹងសម្រស់ជាមួយនឹងពាក្យសម្ដីជាមួយនឹងអ្វីអ្វីគ្រប់យ៉ាងដែលមានចំពោះគ្នានឹងគ្នាអញ្ចឹងទៅដោយអំណាចចិត្តលោភៈជាប់ជំពាក់យ៉ាងពិតប្រាកដក្នុងចិត្តទោះបីជាគេធ្វើខុសក៏គិតថាគេធ្វើត្រូវអញ្ចឹងណាលោភៈនឹងវាបិទបាំងណាញោមក៏ប៉ុន្តែនៅពេលណាដែលមេត្តាដោយចំពោះបុគ្គលនឹងភរិយានឹងធ្វើខុសស្វាមីប្រាប់ត្រង់ថានឹងគឺជាកំហុសមិនគួរធ្វើអញ្ចឹងទៀតទេដូចគ្នានឹងស្វាមីក៏ដូចគ្នាគឺប្រាប់គ្នាទៅវិញទៅមកភរិយានឹងស្វាមីនឹងប្រាប់គ្នាទៅវិញទៅមកដោយបំណងមិនឲ្យភរិយានឹងដើរផ្លូវខុសមិនឲ្យស្វាមីនឹងដើរផ្លូវខុសទេអញ្ចឹងមេត្តាដោយន័យត្រង់កណ្ដាលគឺបំណងចង់ឲ្យគេបានសុខបំណងចង់ឲ្យគេបានសុខយ៉ាងពិតប្រាកដនោះទើបជាមេត្តាស្ដាប់បានទេញោមតែកាលណាបើយើងបំពេញសេចក្តីត្រូវការរបស់ខ្លួនទេរាប់អានអ្នកនឹងចង់បានអ្វីមួយពីអ្នកនឹងទេនោះមិនមែនជាមេត្តាទេឬក៏ថាដល់ពេលអត់បានតាមបំណងខឹងជាមួយនឹងអ្នកនឹងនឹងក៏មិនមែនជាមេត្តាដែរតែបើសិនជាអ្នកនឹងបាននៅសេចក្តីសុខរាប់អានបំណងចង់ឲ្យអ្នកនឹងបាននៅសេចក្តីសុខសេចក្តីចម្រើនហើយនៅពេលដែលបុគ្គលនឹងមិនអាចមាននៅសេចក្តីសុខតាមបំណងរបស់ខ្លួនហើយក៏ហើយទៅពិចារណាថាអសត្វទាំងឡាយប្រព្រឹត្តតាមកម្មរបស់ខ្លួននឹងគឺទៅជាមេត្តាយ៉ាងពិតប្រាកដភរិយាស្វាមីដែលស្រឡាញ់គ្នាអស់កាលយូរអង្វែងមិនបែកបាក់គ្នាគឺត្រូវមានធម៌មេត្តានឹងបើខ្វះមេត្តាគឺនឹងបែកគ្នាហើយហ្នឹងហើយពីព្រោះសេចក្តីស្រឡាញ់អត់ទៀងទាត់អត់ឋិតថេរទេដូចជាអំពៅដែលយើងបរិភោគពីគល់ទៅរកចុងអញ្ចឹងគឺពីដើមឡើយផ្អែមហ្នឹងពីគល់ហ្នឹងដល់ពេលដល់ពាក់កដាលរៀងសាបណាហើយដល់ពេលចុងសាបមែនតែនហើយដល់ពេលសាបខាងចុងមែនតែនទៅមុតមាត់ទៅទៀតអញ្ចឹងណាដល់ស្លឹកនោះ
ដូចគ្នាសេចក្តីស្នេហានឹងក៏ដូចគ្នាដោយអំណាចលោភៈតែនៅពេលណាដែលមានមេត្តាគឺថាអត់មានតកតងរឿងផ្អែមគល់សាបចុងឬក៏សាបកដាលអីទៅគឺថាស្មើស្មើភាពគ្នាអានឹងទៅជាមេត្តាយ៉ាងពិតប្រាកដអញ្ចឹងការរាប់រកគ្នាដោយអំណាចចិត្តមេត្តាគឺមានរយៈកាលយូរតែបើសិនជារាប់រកគ្នាដោយអំណាចចង់បានប្រយោជន៍អ្វីមួយពីគ្នានឹងគ្នាទៅវិញទៅមកមិនយូរទេនឹងបែកគ្នាក្នុងពេលណាមួយនៅពេលដែលបាត់បង់ប្រយោជន៍ពីគ្នានឹងគ្នាស្រាប់បានទេញោមនឹងគឺតែនៅពេលណាដែលយើងមានមេត្តាជានិច្ចចំពោះអ្នកផងទាំងពួងធ្វើឲ្យចិត្តរបស់យើងបានសុខអត់ក្តៅទេអត់ក្តៅទេអញ្ចឹងហើយបានលោកសំដែងថានឹងគឺជាជំរកដ៏ប្រសើររបស់ចិត្តចំពោះមេត្តាហ្នឹងនឹងញាតិញោមក្តៅថ្ងៃរត់ចូលម្លប់អីចឹងទៅប៉ុន្តែនៅពេលណាដែលញាតិញោមក្តៅចិត្តត្រូវមានជំរកគឺព្រមវិហារធោចំណុចមានទីការទី1គឺថាមានមេត្តាចំពោះគ្នានឹងគ្នាហើយដល់ទៅពេលករុណាមេត្តាព្រមវិហារទី2គឺថាករុណាជាជំរកដ៏ប្រសើររបស់ចិត្តនឹងយ៉ាងម៉េចករុណាប្រែថាការអាណិតមានចិត្តចង់ជួយអ្នកណាមួយដែលកំពុងតែមានទុក្ខចឹងហ៎ញោមមានចិត្តចង់ជួយអ្នកណាមួយដែលកំពុងតែមានទុក្ខហើយសត្រូវរបស់ករុណាក៏មានពីរដូចគ្នាដូចគ្នាតើខណៈណាដែលសត្រូវនឹងកើតឡើងហ្នឹងហើយខណៈណាដែលសត្រូវនឹងកើតឡើងឧទាហរណ៍ថាយើងឃើញអ្នកណាមួយលំបាកលំបិនណានឹងលំបាកលំបិនចង់ជួយអ្នកនឹងចង់ជួយអ្នកនឹងធ្វើម៉េចឲ្យរួចផុតពីសេចក្តីលំបាកប៉ុន្តែដល់ពេលជួយអត់បានយើងកើតទុក្ខកើតទុក្ខនឹងជាកុសលឬក៏ជាអកុសលជាអកុសលជាទោសៈមិនមែនពេលខ្លះយើងអាណិតគេខ្លាំងស្រក់ទឹកភ្នែកអាហ្នឹងគឺវាអាចថាស្រក់ទឹកភ្នែកវាមានកត្តា2វាមានលោភៈហើយនឹងមានទោសៈណែដូចញាតិញោមខឹងអ្នកណាខ្លាំងអីចឹងទៅក្មេងខឹងយំស្រក់ទឹកភ្នែកហ្នឹងមិនមែនជាករណាទេអញ្ចឹងឧទាហរណ៍ថាយើងឃើញគេលំបាកលំបិនអីចឹងទៅអាណិតគេខ្លាំងប៉ុន្តែដល់ពេលអាណិតខ្លាំងពេកអញ្ចឹងទៅចង់ជួយគេប៉ុន្តែជួយគេអត់បានក្នុងខណៈហ្នឹងគឺយើងស្រក់ទឹកភ្នែកចិត្តរបស់យើងតឹងណែនណាស់អញ្ចឹងក្នុងខណៈហ្នឹងគឺជាទោសៈមិនមែនជាករណាចិត្តទេញាតិញោមស្ដាប់ឲ្យតន់ណាខ្ញុំកណាអាត្មាភាពលើកជាចំណុចមួយយឺតយឺតថាក្នុងខណៈចិត្តណាដែលបំណងចង់ឲ្យគេបានសុខប៉ុន្តែមិនអាចទៅតាមចិត្តចង់ក្នុងខណៈហ្នឹងយើងយំអាណិតគេនឹងគឺជាទោសៈខណៈចិត្តហ្នឹងគឺជាទោសៈមិនមែនជាករណាចិត្តទេជាទោសៈចិត្តឬក៏ក្នុងខណៈណាឧទាហរណ៍ថាម៉េចឃើញអ្នកណាគេស្អាតគេល្អគួរឲ្យជាទីស្រឡាញ់ជាទីពិតប្រមិលមើលនៃអ្នកផងទាំងពួងអញ្ចឹងទៅដោយអំណាចចិត្តលោភៈក៏ចង់ជួយគេដែរឃើញគេលំបាកហ្នឹងគឺជារឿងមួយហើយជាកម្មរបស់សត្វទាំងឡាយប៉ុន្តែដល់ពេលចង់ជួយគេដោយអំណាចចិត្តជាប់ជំពាក់ចំពោះរូបសម្រស់របស់គេនោះទេបំណងហ្នឹងគឺថាចង់ជួយគេដោយអំណាចសេចក្តីស្រឡាញ់ដោយលោភៈទេឃើញគេលំបាកអាឃើញគេលំបាកហ្នឹងជាចិត្តករណាហើយ
ប៉ុន្តែដោយអំណាចចិត្តជាប់ជំពាក់ស្រឡាញ់ជាមួយនឹងរូបសម្រស់របស់គេនេះគឺខ្ញុំកណ្ដាលអាត្មាភាពលើកឡើងក្នុងន័យតែមួយគឺតាក់ទងនឹងរូបនឹងចិត្តមិននិយាយក្នុងន័យផ្សេងផ្សេងដទៃទៀតទេគឺថាឧទាហរណ៍ថាបុរសចង់ជួយស្ត្រីមួយរូបហ្នឹងហើយស្ត្រីហ្នឹងគឺគាត់មាននៅសេចក្តីលំបាកក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់គាត់ឧទាហរណ៍ថាក្នុងគ្រួសារហ្នឹងក្រលំបាកអញ្ចឹងទៅប៉ុន្តែស្ត្រីហ្នឹងមានរូបស្អាតហ្នឹងហើយស្ត្រីហ្នឹងមានរូបស្អាតហើយចង់ជួយស្ត្រីហ្នឹងចង់ជួយស្ត្រីហ្នឹងប៉ុន្តែបើសិនជាស្ត្រីហ្នឹងរូបមិនស្អាតអត់ចង់ជួយទេអញ្ចឹងការរាល់ការជួយបំណងចង់បាននាងនឹងក្នុងន័យអ្វីមួយយ៉ាងដោយអំណាចសេចក្តីស្នេហាការជួយនោះមិនមែនជាការជួយដោយអំណាចចិត្តករុណាទេតែជាការជួយដោយអំណាចចិត្តលោភៈទៅវិញណានឹងដោយអំណាចចិត្តលោភៈទៅវិញដូច្នេះសេចក្តីករុណាដែលកើតឡើងគឺមិនចង់បានអ្វីពីអ្នកនឹងមិនចង់បានអីពីអ្នកនឹងហើយបំណងតែមួយគត់គឺចង់ឲ្យអ្នកនឹងបាននៅសេចក្តីសុខនឹងធ្វើទានដោយសេចក្តីអនុគ្រោះគឺរមែងបានផលច្រើនណាស់នឹងធ្វើទានដោយសេចក្តីអនុគ្រោះដោយអំណាចចិត្តនិងករុណាណាគឺថាបានផលច្រើនអញ្ចឹងហើយបាននៅក្នុងបច្ច័យ4ដែលកើតចំពោះព្រះសម្មាសម្ពុទ្ធបច្ច័យ4ដែលកើតចំពោះព្រះអង្គមុននឹងនាំមកក្តីពុទ្ធបរិស័ទមាននៅសេចក្តីជ្រះថ្លាបំរុងថានឹងនាំមកក្តីឬបាននាំមកដល់ពាក់កណ្ដាលផ្លូវក្តីហើយបានផ្្វាយព្រះសម្មាសម្ពុទ្ធក្តីបច្ច័យ4ដែលព្រះអង្គកំពុងតែប្រើប្រាស់ក្តីរាល់បច្ច័យ4ទាំងអស់ដែលកើតឡើងសម្រាប់ព្រះសម្មាសម្ពុទ្ធបច្ច័យ4របស់ព្រះអង្គមិនអាចអ្នកណាមួយធ្វើឲ្យវិនិច្ឆ័យសំណួរសួរថាហេតុអ្វីបានជាបច្ច័យ4ដែលគេបំរុងសម្រាប់ព្រះសម្មាសម្ពុទ្ធមិនអាចមានបុគ្គលណាធ្វើឲ្យអន្តរាយចម្លើយឆ្លើយថាព្រោះកាលពីអតីតជាតិមកព្រះអង្គធ្វើទានដោយអំណាចចិត្តករុណាដោយអំណាចសេចក្តីអនុគ្រោះបំណងចង់ឲ្យសត្វទាំងឡាយមាននៅសេចក្តីសុខដោយគ្មានចង់បានអ្វីពីអ្នកដែលព្រះអង្គត្រូវជួយទេនេះឯងបានផលមកវិញគឺថាបច្ច័យ4ដែលកើតឡើងសម្រាប់ព្រះសម្មាសម្ពុទ្ធបំឧទាហរណ៍ថាញោមឧបាសិកាស្រីមិញអញ្ចឹងចង់ថ្វាយទានចំពោះព្រះសម្មាសម្ពុទ្ធជាចីវរឧទាហរណ៍អញ្ចឹងណាហើយអញ្ចឹងក្នុងចិត្តមាននៅសេចក្តីជ្រះថ្លាបំណងរៀបចំចីវរហើយស្រាប់តែមានអ្នកណាមួយចង់ឲ្យវិនិច្ឆ័យនៅស្បង់ស្បៃត្រៃចីវរអត់មានអ្នកណាអាចដើម្បីធ្វើឲ្យវិនិច្ឆ័យកំពុងតែមានបំណងកំពុងតែរៀបចំកំពុងតែនាំទៅហើយកំពុងបានថ្វាយព្រះសម្មាសម្ពុទ្ធហើយព្រះសម្មាសម្ពុទ្ធព្រះអង្គកំពុងប្រើប្រាស់ទោះបីជាប្រអិនមេមកពីណាក៏មិនអាចធ្វើឲ្យបាត់បង់នៅបច្ច័យ4របស់ព្រះអង្គបានឡើយហ្នឹងហើយដោយសារចំណុចដែលព្រះអង្គធ្លាប់ធ្វើទានពីអតីតជាតិមកគឺព្រះអង្គធ្វើទានដោយចិត្តករុណាបំណងចង់ឲ្យបុគ្គលណាមួយដែលព្រះអង្គបំណងចង់សង្គ្រោះនឹងឲ្យបានសុខតែអត់ចង់បានអីមកវិញហ្នឹងហើយអញ្ចឹងគឺបានផលមកវិញគឺថាបច្ច័យ4ដែលបំណងដែលបំរុងនឹងបានសម្រាប់ព្រះអង្គអត់វិនិច្ឆ័យទេហ្នឹងអញ្ចឹងសរុបត្រឡប់មកវិញថាការធ្វើទានដោយចិត្តករុណានេះបានផលនឹងអានិសង្សច្រើនមិនអាចវិនិច្ឆ័យដោយភ្លើងដោយទឹកដោយហេតុការណានេះមួយកើតឡើងនោះទេនៅបច្ច័យ4ដែលថាបានមកដោយបន់ចិត្តបរិសុទ្ធព្រោះដោយបន់នឹងបានផលឲ្យមកយើងវិញនឹងគឺថាគឺ
នឹងណោអត់អាចអ្នកណាមួយធ្វើឲ្យវិនិច្ឆ័យបានអញ្ចឹងណានឹងនឹងគឺធ្វើទៀនដោយចិត្តករណាឬក៏ថាធ្វើទៀនដោយអនុគ្រោះបើទៀននៅក្នុងទៀនរបស់សប្បុរសនោះគឺថាអនុកហៈទៀនណាំងចិត្តតាំងតេតិគឺថាធ្វើទៀនដោយសេចក្តីអនុគ្រោះនឹងគឺជាទៀនរបស់សប្បុរសដល់ក្រៃលែងណាស់អញ្ចឹងញាតិញោមរៀនធ្វើព្រោះរៀនធ្វើទៀនដោយសេចក្តីអាណិតដោយសេចក្តីអនុគ្រោះហើយដោយការរាប់អានរាប់អានហ្នឹងគឺថាគឺបំណងតែមួយគឺចង់បានសុខអីមកវិញឯងនឹងចង់ឲ្យគេបានសុខតែម្យ៉ាងហ្នឹងហើយហើយដល់មុទិតាក៏ដូចគ្នាមុទិតាហ្នឹងគឺបើគេមានក៏រីករាយសប្បាយពេញចិត្តអញ្ចឹងទៅដោយសារបុណ្យគេមានអត់មានត្រូវចំណែនឈ្នានេះអីជាមួយនឹងគេទេបើសិនជាគេអត់មានក៏យើងធ្វើទៅយើងធ្វើដោយសេចក្តីរីករាយពេញចិត្តត្រេកអរជាមួយនឹងបុណ្យកុសលរបស់គេអញ្ចឹងទៅហើយដល់ពេលចំណុចទី4គឺឧបេក្ខាឧបេក្ខាព្រមវិហារនេះក៏ជារឿងមួយសំខាន់ណាស់ក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ឪពុកម្ដាយដែលមានចំពោះកូនឬក៏ក្នុងនាមជាព្រះយោគីវិចរអ្នកចម្រើនកម្មដ្ឋានក៏ត្រូវមាននៅធម៌ទាំងអស់ហ្នឹងសរុបត្រឡប់មកវិញចង់និយាយថាចង់សង្កត់ធ្ងន់តកតងរឿងករណាទាននេះគឺរាល់ការធ្វើទានដោយសេចក្តីអនុគ្រោះគឺរមែងបានផលនឹងអានិសង្សច្រើនត្រង់ដែលថាដោយចិត្តមេត្តាផងបូកនឹងចិត្តករណាផងអញ្ចឹងណាបងណាហ្នឹងគឺខ្ញុំប្រកាសអាត្មាភាពលើកឡើងតកតងនឹងព្រំវិហារធัวនឹងព្រំវិហារធัวហ្នឹងគឺជាជំរោគដ៏ប្រសើររបស់ចិត្តញាតិញោមរាល់ថ្ងៃហ្នឹងមានមេត្តាអត់ហើយមានករុណាអត់ខណៈណាដែលយើងមានមេត្តាហើយខណៈណាដែលយើងមានករុណាអាហ្នឹងយើងអាចសង្កេតចិត្តរបស់យើងបានណាខណៈណាដែលយើងស្រឡាញ់អ្នកណាមួយដោយអំណាចលោភៈត្រូវចងចាំថាអត់មែនជាមេត្តាទេយើងឲ្យគេដោយអំណាចសេចក្តីស្រឡាញ់គេទេតាដូចអីឧទាហរណ៍ទៀតដែរឧទាហរណ៍បុរសស្រឡាញ់ស្ត្រីណាមួយទៅចូលស្តីដណ្ដឹងគេបង្កប់$10,000ហើយឲ្យគេទេ$10,000ហ្នឹងឲ្យតែឲ្យដោយអីឲ្យដោយមេត្តាឬឲ្យដោយចង់បានគេមកធ្វើជារបស់ខ្លួនអញ្ចឹងការឲ្យហ្នឹងមិនមែនជាមេត្តាទេជាលោភៈត្រូវចាំអញ្ចឹងណាដូចគ្នាមិនចំបាច់នេះมันនិយាយដល់ចំពោះតែរឿងហ្នឹងឯងរឿងផ្សេងដតៃទៀតកាលណាបើយើងអត់មានមេត្តាឲ្យដោយចិត្តស្មោះទេឬក៏ថាឲ្យហើយចង់បានអ្វីមួយយ៉ាងពីគេមកវិញគឺមិនមែនជាមេត្តាទេមិនមែនឲ្យដោយមេត្តាទេករណាហ្នឹងក៏ដូចគ្នាយល់ទេពាក្យឧបមាប៉ុណ្ណឹងហ្នឹងហើយហើយពេលខ្លះឲ្យដោយការខឹងឲ្យមិនដោយការខឹងញាតិញោមឧទាហរណ៍រឿងអ្នកសូមទានចុះញាតិញោមខ្លះអត់សូវមានសទ្ធាមិនចាំបាច់និយាយដល់អ្នកសុំទានធម្មតាលោកបិណ្ឌបាតហ្នឹងណាឈរនៅមុខផ្ទះយូរពេកដាក់500ទៅឲ្យបាត់ហ្នឹងអញ្ចឹងណាញោម
ដាក់500ទៅឲ្យបាត់ទៅកុំឲ្យឈោនៅនឹងយូរពេកអានឹងឲ្យដែរមែនអត់តែដោយចិត្តអីដោយការខឹងក្រោតហ្នឹងឯងដោយការខឹងក្រោតមិនពេញចិត្តឬក៏អ្នកសុំទានធម្មតាសុំរឿយរឿយអញ្ចឹងទៅអូនឯងយកប៉ណ្ណេះទៅឲ្យបាត់ទៅឲ្យដែរប៉ុន្តែមិនមែនដោយចិត្តមេតាទេដោយអំណាចនៃការខឹងក្រោតជាបច្ច័យក៏ឲ្យទៅហ្នឹងអញ្ចឹងគឺត្រឡប់មកវិញគឺថាព្រំវិហារហ្នឹងគឺធ្វើឲ្យយើងបាននៅសេចក្តីសុខធ្វើឲ្យយើងបាននៅសេចក្តីចម្រើនតាមផ្លូវចិត្តព្រោះក្តៅកាយយើងទៅងូតទឹកយើងទៅនៅក្នុងបន្ទប់ម៉ាស៊ីនត្រជាក់យើងប្រើកង្ហារអញ្ចឹងទៅដើម្បីឲ្យត្រជាក់ប៉ុន្តែក្តៅចិត្តអត់អាចយកកង្ហារអត់អាចយកម៉ាស៊ីនត្រជាក់មកបក់បានទេក្តៅចិត្តណាក្តៅចិត្តត្រូវយកទឹកអមរិតគឺព្រះធម៌សិក្សាពិចារណាឆ្វេងយល់ទើបចិត្តរបស់យើងបាននៅសេចក្តីសុខស្ងប់ស្ដាប់បានទេញោមហ្នឹងហើយរាល់ថ្ងៃក្តៅអត់ហ្នឹងហើយក្តៅមានប្រមាណណាក្តៅមាន2ក្តៅកាយនិងក្តៅចិត្តក៏ហើយក្តៅកាយយើងថាពិបាកទ្រាំហើយប៉ុន្តែក្តៅចិត្តពិបាកទ្រាំជាងក្តៅកាយទៅទៀតអញ្ចឹងញាតិញោមរៀនអប់រំចិត្តតាមរយៈការងូតទឹកឬក៏តាមរយៈការចូលទៅជ្រកនៅក្នុងព្រំវិហារថាមេត្តាហ្នឹងហើយបើមិនចាំអីមេត្តាអីផ្សេងស្ដាប់វិជ្ជាមេត្តានឹងចាំត្រង់ចំណុចពធទេសនាថាមេត្តាត្រូវរាប់អានដោយចិត្តមេត្តាដោយចិត្តករុណាអញ្ចឹងទៅហើយបើសិនថាអត់បានស្ដាប់វិជ្ជាមេត្តាអូថ្ងៃនេះបានលោកម្ចាស់មេត្តានឹកដល់ព្រានរបស់លោកក៏នឹកឃើញដល់ធัวមេត្តាគឺជាព្រំវិហារដល់ប្រសាររបស់ចិត្តជាជំរកដល់ប្រសាររបស់ចិត្តអញ្ចឹងទៅធ្វើឲ្យចិត្តរបស់យើងបានសុខហើយព្រោះសូមអនុមោទនាហ្នឹងហើយច្រើនហើយអស់នេះ20 30នាទីជាងហ្នឹងហ្នឹងហើយឥឡូវបទធរហ្នឹងខ្ញុំកណាចូលរួមប៉ុណ្ណឹងហើយសេចក្តីខ្វះខាតអត់មានសំណួរជាការសាកសួរអញ្ចឹងសំដែងតាមចិត្តចង់ហ្នឹងហើយតាមចិត្តចង់ក៏ចំណាប់អារម្មណ៍នឹកឃើញដល់ចំណុចទានដែលពីមុនមកយើងអត់ស្ូវបានធ្លាប់ឬអត់ធ្លាប់ដឹងថាករណាទានហ្នឹងគឺថាការឲ្យទានដោយសេចក្តីអនុគ្រោះហ្នឹងរមែងបានផលនិងអានិសង្សច្រើននឹងចំណាប់អារម្មណ៍ប៉ុណ្ណឹងហើយសេចក្តីខ្វះខាតចង់បំពេញបន្ថែមប៉ុណ្ណាព្រះគេលោកម្ចាស់វិញធានសូមអនុមោទនាណាសូមអនុមោទនាស្រឡាញ់គ្នារវាងបរោះនិងស្ត្រីជាចិត្តលោភៈឬក៏ជាមេត្តាហើយញោមអើញោមហេវនៅបរោះស្ត្រីស្រឡាញ់គ្នាជាមេត្តាឬក៏លោភៈតែអាត្មាពនាមអីអត់ស្រឡាញ់គេគេថាម៉េចគេថាអត់មេត្តាពោះចិត្តហ្មងអ
មេត្តាតែឈ្មោះអានឹងមកពីគេយល់ច្រឡំឆ្លងមេត្តាគឺស្រឡាញ់ស្មើអត់មានជាប់ចំពាក់ហើយលោភៈស្រឡាញ់ហើយជាប់ជុំចំពាក់ហួងហែងរបស់អញអញ្ចឹងណាយកចំណាំមើលរបស់អញនឹងលោភៈហើយជាប់ចំពាក់វិញ្ញាណដាក់ធរជ្រៅណាថាតែលោភៈទោសៈមោហៈមកពីម្ចាស់បុណ្យដាក់កណ្ណាទៀនដល់ចេញញៀនអីទៅមេតាទៀនបដោយកណ្ណាទៀនមុទិតាទៀនបេខាល្អនេះក៏ជាឈ្មោះនៃមេតាបិតាដែរមេតាបិតាឈ្មោះថាជាព្រះប្រព្រំតនអត់ញោមប្រព្រំមុខម៉ានមុខ4មុខអីខ្លះមុខមេត្តាករណាមុទិតាបេខាតើ3បានអត់ចុះនេះក៏យកច្រើនមែនមុខហ្នឹងអញ្ចឹងមេត្តាបេតាត្រូវតែមានមុខ4ពិតប្រាប្រកបស្រឡាញ់គឺស្រឡាញ់ស្មើមិនអញ្ចឹងទេញោមស្រឡាញ់កូនគ្រប់គ្នាអត់ស្រឡាញ់ស្មើគ្នាអត់ញោមឈោនតាណាអស់ហើយឯណាញោមយិនស្រឡាញ់កូនស្មើអត់ម៉ាហ៊ានថាអត់ស្មើមើលអូករណាអាណិតអាណិតកូនស្មើគ្នាអត់អឺញោមអាណិតកូនស្មើគ្នាអត់អត់ទេម៉ាជឿថាអត់ស្មើទេញាតញោមកូនខ្លះអាណិតកូនខ្លះអសរអាណិតទេមែនអត់ហេតុអីអាណិតមួយណាជាងក្រជាងឯងចេញមកបាត់ឃើញណាកូនណាក្រជាងម៉ែឪអាណិតជាងកូនណាញោមជួយជាងគេកូនក្រជាងជាងគេកូនណាធ្វើបាបញោមជាងគេអាក្រជាងគេនឹងឯងញោមចឹងកូនណាធ្វើបាបម៉ែឪក្រហើយណាហើយគាត់អាណិតកូននឹងជាងគេទៀតបានពីអ្នកមានប្របិចឲ្យអ្នកក្រហ្នឹងហើយដល់អ្នកមានហ្នឹងវាថាម៉ែឯងទុកឲ្យហូបទុកឯងយកទៅឲ្យវាវាយកទៅផឹកទៅអីណាណៃអត់ចេះទុកចេះដាក់អាណិតវាធ្វើស្អីវាអត់កំណត់ចឹងនោះស្ដីឲ្យម៉ែទៀតវាម៉ែនោះហ៊ានមកទេនឹកឃើញអើគេថាត្រូវដែរធ្វើម៉េចវាអាណិតអណិតគ្នានេះវាអត់អញ្ចឹងក៏អញ្ចឹងបានថាអណិតហ្នឹងវាអត់ស្មើមែនណាប៉ុន្តែស្រឡាញ់ដូចដូចគ្នាកូនណាក៏ស្រឡាញ់ដែរហ្នឹងអញ្ចឹងអ្នកណាធ្វើបាបម៉ែឪកូននឹងក្រហើយឯងមិនដាក់ទំនាយទេណាប៉ុន្តែកូនណាធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តកូននឹងធូរដែរចេះតែគិតអីចេះតែបានចេះតែមកអញ្ចឹងទៅអានឹងអញ្ចឹងធ្វើឲ្យគាត់សុបាយចិត្តទៅកូននឹងក៏សុខសុបាយដែរណែឲ្យគាត់កើតទុកយើងក៏កើតទុកហើយញាតញោមកុំឲ្យម៉ែឪខ្វះខាតអីណាញោមអឺញោមមានម៉ែឪអត់នៅម៉ានអស់ម៉ានហើយអានឹងកុំឲ្យគាត់ខ្វះខាតណាញោមអឺអ្នកអស់នឹងធ្វើមិនទេញោមតាមតាណើតហ្នឹង
ញាតញោមធ្វើបន់ពេលម៉ែឪនៅរស់បានបន់ជាតិហ្នឹងញោមជឿអត់សាកមើលទៅណែអ្នកណាធ្វើបន់ជូនម៉ែឪជាតិហ្នឹងដែលគាត់កំពុងរស់គឺបានបន់តនហន់ធ្វើបាបក៏ដូចគ្នាដែរបាបតនតនហន់ដែរអាហ្នឹងប្រឹងធ្វើទៅអញ្ចឹងបានមេដាបេតាជាអាហរណៃបុគ្គលបានន័យថាម៉ែឪនឹងជាស្រែបនដែរញោមយើងពេលខ្លះពួយទៅស្រែនៅវត្តផ្លិចស្រែនៅផ្ទះស្រោចទឹកផងបញ្ចូលទឹកបូមទឹកដាក់ស្រែដាំដុះទៅបានផលអត់បានណាម៉ែឪនៅផ្ទះហ្នឹងគឺជាស្រែបនធំណាស់កូនណាមានបញ្ញាកូននោះនឹងបានបនច្រើននេះមិនមែនបានស្រូវបានអីមកទេណាមិនមែនបានគេអកឲ្យម៉ែឪទេប៉ុន្តែបានបនពីម៉ែឪច្រើនយល់អត់ញោមម៉ែឪជាស្រែព្រះអង្គប្រាប់មកអញ្ចឹងជាតកណៃយបុគ្គលជាអាហុណៃយបុគ្គលណាជាអ្នកដែលសំគួរទទួលនៅទានដែលកូនបូជបូជាសំគួរមែនតើព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះអរហន្តព្រះបជ័យកពុទ្ធព្រះស្ដេចចក្រពតសំគួរម៉ែឪក៏សំគួរនឹងទទួលទានរបស់កូនដែរខ្ញុំគិតថាម៉ែឯងកំអាលអីចាំប្រគេនលោកសិនអីអត់ទេគឺម៉ែឪសំគួរណាស់សំគួរមែនតើអញ្ចឹងញោមជាកូនចៅប្រឹងទៅអាត្មាប្រាប់កន្លែងបន់ហើយកន្លែងសុកកន្លែងថាភូមិធัวភូមិសុកធ្លាប់ឮអត់នៅនឹងម៉ែឪនឹងហើយភូមិសុកយើងញោមអ្នកឲ្យសុកយើងអ្នកឲ្យចម្រុងចម្រើនយើងគឺម៉ែឪនឹងហើយកំរម៉ែឪណាដាក់តនីកូនណាញោមមានតែបន់បានព្រះសំពះទេវតាទេវតាជួយកូនខ្ញុំផងឃើញទឹកចិត្តគាត់អត់ញោមកូននៅឆ្ងាយក៏នឹកកូននៅចិត្តដីឲ្យម្ដងម្ដងក៏ប៉ុន្តែនៅតែអាណិតអញ្ចឹងអញ្ចឹងគាត់តែងតែបានស្រន់បួងសួងចង់ឲ្យកូននឹងសុខសប្បាយទឹកចិត្តរបស់គាត់ធំធេងណាស់អញ្ចឹងយើងធ្វើបន់ជាមួយគាត់បានបន់ក្រៃលែងយើងទៅរកព្រះរហន្តនៃណាសពថ្ងៃនឹងនោះរមបានទេប៉ុន្តែយើងមានព្រះរហន្តគឺម៉ែឪតែឈនយយិននឹងព្រះញោមព្រះរស់តបលឺអត់ព្រះរស់មិនមែនព្រះនៅវិហារទេណាព្រះនៅវិហារព្រះរស់ឯព្រះអត់រស់ញោមព្រះនៅវិហារណាព្រះរស់ឯព្រះអត់រស់រស់ទេប៉ុន្តែព្រះរស់រវើកណាគេម៉ែឪហើយចេះតែនាំគ្នាភ្លេចនាំគ្នាភ្លេចហើយបើខុសឆ្គងម៉ែឪអីហ្នឹងគឺសុំទោសគាត់ទៅសមាទោសគាត់មកតូចមកធំអីណាកូនបានជាញ័យខុសឆ្គងអីយ៉ាងណាយ៉ាងណាសូមលោកឪពុកអ្នកម្ដាយហ្នឹងអត់ទោសឲ្យកូនកូនសូមកមាទោសអីយ៉ាងទៅល្អអត់ញោមល្អណាស់ល្អណាស់ទៅ
ធម៌ព្រះប្រៀនមកល្អល្អឲ្យយើងនឹងបដិបត្តិល្អទៅសុខសប្បាយសុខចម្រើនសេចក្តីសុខនឹងនរណាឲ្យយើងខ្លួនឯងហ្នឹងណាថាម៉ែឪណាឲ្យគឺយើងកាលណាយើងធ្វើល្អជាមួយម៉ែឪសុខនឹងកើតអត់កើតហើយបើយើងធ្វើបាបម៉ែឪបាបអីមកវិញអ្នកណាណែឲ្យទុកនឹងខ្លួនឯងមិនមែនម៉ែឪឲ្យទុកកូនទេគឺឲ្យតែសុខនឹងឯងអាកូនខុសបណ្ណាហើយនឹងនៅតែអនុគ្រោះនឹងចិត្តទុនអូយទុនហើយនឹកគេដេកយំទៀតថ្ងៃខ្លះនោះនឹកកូនវាកូនខូចទៀតយំរិទ្ធណិតបានកូនជាប់ពន្ធនាគារគេចាប់យកទៅម៉ែដេកយំញោមម៉ែខ្លះញោមស្គាល់រសជាតិទេចង់ស្គាល់អត់អរទេកូនធ្វើបាបអស់ចិត្តអស់ចង់ហើយគេយកទៅឃុំឃាំងអាណិតគេទៀតដេកយំនឹកកូនរីងរៃបាយនឹកទឹកស្រេកស្គមមកហើយមែនតែនតេប្រាប់លោកតែតេល្មមអីតេយំដាក់លោកទៀតហើយលោកជួយយកគាត់មានកម្មអីម៉េះកម្មហ្នឹងហើយញោមអ្នកធ្វើខ្លួនឯងហ្នឹងអញ្ចឹងបានថាដោះស្រាយកម្មមកហើយណាញោមអានឹងអញ្ចឹងម៉ែឪគឺជាអរណយបុគ្គលម៉ែឪជាពពាចាជាអាចារ្យខាងដើមនិយាយអស់មកបាត់ត្មងមកនោះលឿនអីលឿនអញ្ចឹងមកហ្នឹងណាមូលហ្មងហ្នឹងមកហ្នឹងហេបាយហ្មងតាណាហ្នឹងណាម៉ែឪជាពពាចារងៃយិតញោមធ្លាប់មានកូនតូចប្រហាត់កូនប្រមាត់ម៉ាត់កូនចេះនិយាយអអត់ញោមអណាអូបងកូនចេះនិយាយបៃឡាំបៃឡាំនឹងនិយាយពីសុបាយចិត្តអណាហើយបង្ហាត់អស់ហើយតាំងពីពុកម្ដាយយ៉ាងម៉េចនឹងម៉េចហើយហេវអាថ្មចង់យូរណាអែនឹងញ៉ាំបែបអ่าឥឡូវលើវិញលើអោះលើងដាក់ឲ្យណាណៃហ្មងថាបនដល់ញោមយើងមកហើយអ្វីដែលត្រូវមកគឺមកហើយអ្វីដែលត្រូវទៅក៏ទៅដែរព្រមអត់ញោមព្រមរឿងអីដែលត្រូវមកក៏មកទៅចុះរឿងណាដែលវាទៅក៏ទៅកំហួងហែងហើយបើអ្វីដែលមកហើយក៏ទទួលឲ្យអស់ទៅចង់មកប្រមាណមកទៅញាតញោមផ្លៀងកាន់តែខ្លាំងក៏ឆាប់រៀងដែរមែនអត់ហើយអាលឹមនេះងាយអស់ទេណាអញ្ចឹងបើថាជួបជុះជួបផ្លៀងខ្លាំងណាញាតញោមចិត្តរួយខ្លួនណាចិត្តធូរហើយយល់អត់ហេខ្ញុំកណាជុះរាល់ថ្ងៃអត់ទេអាទុកបន្តិចនឹងវាមិនអស់នៅច្រើនតាំងតែរឿងរ៉ាវផ្សេងផ្សេងយើងទប់ស្កាត់តាមរយៈព្រះធម៌ឥឡូវនិយាយអំពីម៉ែឪជាអាចារ្យណែអាចារ្យប្រែតាមម៉េចញោមអាចារ្យណែសួរអាចារ្យចាំទួតទេទួតឡាយហ៎ទួតហើយហ្នឹងហើយណែចាំមកតកូលចាំទៅទួតអីទួតអីនឹងឃើញ
ទួតហើយហ្នឹងអាចារ្យប្រែថាអញអត់អីមួយញោមនៅស្រុកថៃគេហៅលោកអាចារ្យអាចារ្យអាចារ្យហើយថ្មអត់ទេអាឆ្នាំងហោទៅវិញឲ្យវាធំបន្តិចកុំឲ្យតែអាចារ្យហ្នឹងគេចង់និយាយថាគេចង់ហៅយើងលោកគ្រូលោកគ្រូយល់អត់ញោមអញ្ចឹងបានជាហៅថាលោកគ្រូអាចារ្យភ្ជាប់ពាក្យហ្នឹងអញ្ចឹងអាចារ្យហ្នឹងប្រែថាគ្រូគ្រូជាគំរូគំរូហ្នឹងមុនគេឬក្រោយគេមុនគេអញ្ចឹងបានអាចារ្យចាប់មីក្រូមុនគេហ្នឹងឯងហ្នឹងដឹកនាំគេហ្នឹងអញ្ចឹងម៉ែឪតែងតែនាំកូនពេលខ្លះហ្នឹងក៏បង្រៀនកូនល្អពេលខ្លះក៏មិនល្អដែរបង្រៀនកូនមិនល្អយ៉ាងម៉េចគឺបង្រៀនកូនផឹករងឲ្យដល់កញោមនិយាយចឹងបរៀនគ្នាតាំងពីតូចទៅញោមកណាមានបរៀននេះណាឲ្យចឹងយើងផឹកឲ្យគ្នាមើលហើយចឹងបរៀនអាហ្នឹងបង្រៀនកូនដោយមិនដឹងខ្លួនជេរគ្នាណានៃទាស់តែងគ្នាสนុតកំហែងក្នុងផ្ទះញាតិញោមធ្លាប់ឮម៉ែឪឆ្លោះគ្នាអត់តញោអីស្មានហើយញាតិញោមពេលម៉ែឪឆ្លោះគ្នាញាតិញោមចាប់ខាងណាចាប់ខាងឪចាប់ខាងម៉ែម្នាក់ចាប់ម៉ែម្នាក់ចាប់ឪឆ្លោះគ្នាតោងតាំងយូរទៅត្រូវគ្នាដដែលម៉ែឪយើងឆ្លោះគ្នាមិនមែនប៉ុន្តែមិនបែកគ្នាទេម៉ែឪជំនាន់មុនណាញោមតែម៉ែឪជំនាន់នេះអត់ទេតែឆ្លោះទៅហើយវាផុយនោះផុយអញ្ចឹងម៉ែឪគាត់មិនបែកគ្នាដោយសារអាណិតអាណិតកូនព្រោះមានចំណងគឺកូនចឹងម៉ែឪបង្រៀនកូនសពគ្រប់តាំងពីការរស់នៅមារយាទសពគ្រប់ប្រការគឺម៉ែឪបង្រៀនកូនពពទេវីម៉ែឪជាទេវតាខាងដើមទេវតានៅក្នុងផ្ទះយើងមានអត់ញោមមានទេវតានៅក្នុងព្រៃនៅក្នុងអីមានអត់ទេវតានឹងហើយនឹងទេវតាម៉ែយើងឪយើងអ្នកណាមើលយើងជាងម៉ែអ្នកណាប្រពន្ធញោមមើលសពគ្រប់ដឹកដៃថែទាំខ្លាចកូនដួលខ្លាចកូនទៅក្រៅរាល់ថ្ងៃបកុំតកខ្វៀងងាប់អស់ញោមកូនណាវាលពឹសនោះហើយវារត់រោតែម៉ូតូឯឡាហ្នឹងឯងហើយមើលនិយាយមិនអស់ទេនិយាយមិនអស់រឿងពពទេវីម៉ែឪជាទេវតាថែរក្សាកូននឹងថែរក្សាក្រៃពេករាល់ថ្ងៃហ្នឹងអាខ្លួនឯងចាស់ហើយឈឺហើយនៅសួរសុខទុក្ខគេទៀតញោមនឹកកូនណាញោមយិននឹកគេនៅឆ្ងាយនឹកហើយបើបានគេសុខសប្បាយឯងនឹងសុខដែរហើយបើបានគេឈឺវិញឯងនឹងចង់ខ្យល់មិនដឹងស្អីគាត់កូនឈឺឯណោះសោះឯងនឹងចង់យកចាប់បាត់ហ្នឹងសាច់ឈាមរបស់គាត់មិនចឹងឯងយំយល់ពាក្យថាសាច់ឈាមរបស់គាត់នៅកូនឈឺម៉ែណេះឈឺដែរហើយបើកូនជាម៉ែណេះក៏ធូរដែរឃើញទេសាច់ឈាមរបស់គាត់វាឆ្លងចរន្តតាមណាមិនដឹងដែរអានឹងចឹងបានថាពពទេវានឹងរោណណាឲ្យល្អជាម៉ែឪយើងទៅបន់ព្រះទៅណៃណៃថ្វាយគុំអោយព្រះអង្គឲ្យជួយផងព្រះអង្គណាមកជួយយើងម៉ែយើងហ្នឹងញោម
ណែទៅវត្តប្រពេអត់មើលទៅហ៎ទៅមកណាថ្ងៃទៅបន់ព្រះអង្គឲ្យជួយខ្ញុំកណាផងព្រះអង្គហើយជួយកូនចៅផងមានណាជួយព្រះអង្គអត់ជួយទេមកនិយាយប្រាប់ចុះអាត្មានៅគៀកព្រះអង្គព្រះអង្គប្រាប់មកមិនជួយទេជួយមិនពួកបនយើងរៀងខ្លួនមនុស្សយើងមានបនមានបាបបើព្រះចេះតែជួយបានទេវតតឈប់ធ្លាក់នរកបាត់ហើយបើព្រះចេះតែជួយបានជាសតោកាលដែលជាសតោធ្វើបាបប្របាទពឹមពិសាព្រះអង្គនៅអត់ហើយមិនក៏មិនជួយនិយាយច្បាស់នេះមកចាប់ដាក់គុកព្រះអង្គនៅនឹងអត់ហើយមិនក៏ព្រះអង្គមិនជួយយល់អត់ញោមឈប់ពឹងព្រះអង្គនៅនឹករលឹកព្រះអង្គណាញោមនឹកគុណព្រះអង្គប៉ុន្តែថាអ្នកដែលជួយយើងពិតប្រាកដណាយើងអ្នកណាដែលមើលថែយើងម៉ែឪអញ្ចឹងកុំភ្លេចគុណរបស់គាត់បូមានពុកម្ដាយល្អល្អអញ្ចឹងយើងធ្វើបុណ្យហើយនឹងត្រូវហើយណាញាតិញោមអាត្មាក៏តែងតែត្រេកអរអនុមោទនានៅបុណ្យរបស់កូនប្រុសស្រីគ្រប់គ្នាដែលតែងតែធ្វើអំពើល្អធ្វើបុណ្យជូនមេដាបិតាចែកបុណ្យទៅគេបានបុណ្យថែមទៀតហើយញាតិញោមជើញមកឃើញកូនគេល្អអញ្ចឹងអនុមោទនាបុណ្យគេយើងក៏បានបុណ្យដែរតន់អត់នេះចូលលុយ10 20ដុល្លារអត់តន់បានបុណ្យមែនទេនេះណាប៉ុន្តែអនុមោទនាបុណ្យដែលកូនគេធ្វើល្អចំពោះម៉ែឪគេនេះយើងក៏បានបនដែរយកអត់ឲ្យលោកអត់គេហ្នឹងហើយយើងចែកបនគ្នាទៅវិញទៅមកទៅគឺបានបនបូកនឹងបនរមែងថែមដោយបនសូមអនុមោទនាហ្នឹងនឹងចោះមកម៉ោងត្រឹមហើយយើងមកឲ្យលឹះពេកភ្ញៀវគេមកក៏កុញហ្នឹងហើយមកតាំងពីសូត្រមុនចង់មកពេកដល់មុនមកយើងបណ្ដឹងចាស់ណាសូមប្រមែមកបុណ្យកសលកើតឡើងពីធម្មទានក្នុងឱកាសពេលនេះជូនចំពោះឧបាសិកាហួតឈូននិងលោកយាយនួនយិនមានជូនទោះនៅសប្ដាហ៍ថ្ងៃនេះសូមឲ្យញោមមានបញ្ជូនកាន់តែវែងទៅទៀតណាញោមនិងហើយម្យ៉ាងទៀតសូមជូនបុណ្យញាតិញោមទាំងអស់គ្រប់គ្នាសូមបុណ្យត្រត្រង់ឲ្យបានជួបប្រទេសតែនឹងសេចក្តីសុខពុទ្ធពរបុព្វការអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយអាយ៉ាងធម្មទេសនានិទ្ធេតារិកាសំដែងពធទេសនាក្នុងឱកាសពេលនេះក៏ដល់នៅស្ដីបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង